នេះខ្ញុំយើងនេះពេញលេខ9នេះផងប្រាក់ចិញ្ចឹមកូនប្រមាណ400ដុល្លារក្នុងមួយខែសម្រាប់កូនម្នាក់ក្នុងរយៈពេល18ឆ្នាំតផ្ដល់ការរៀនសូត្រដល់អាយុ18ឆ្នាំជាតិបងប្អូន11ផ្ដល់នៅសង្គមមួយដែលគ្មានការរំលោភបំពានគ្មានហិង្សានិងការពៀពលរដ្ឋនេះហើយស្វីតថាជាឋានសួគ៌លើទៀតបងប្អូនព្រោះក្រៅពីបងប្អូនលោកដាក់គេគឺរូបពោពេញជាមនុស្សប្រកបដោយគុណភាពសេរីភាពនិងសេចក្តីថ្លៃថ្នូរស្វីតជាប្រទេស